រានពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបាទកាលពីថ្ងៃទី3ខែ1ឆ្នាំ2026ប្រសង់និងញាតិញោមបានចុះទៅជួបក៏ដូចជាសួរសុខទុក្ខញាតិញោមប្រជាពលរដ្ឋនៅខាងឃុំសំរោងស្រុកអូជ្រៅខេត្តបន្ទាយមានជ័យក៏ដែលគាត់បានភៀសសឹកមកពីភូមិកូនត្រីខាងភូមិអូបីជាន់សឹងចង្ហាយបើច្រើនភូមិដែរ122គ្រួសារបើចឹងប្រសង់វត្តស្រះត្រាចនិងញាតិញោមក្នុងប្រទេសនិងក្រៅប្រទេសបានរួបរួមសាមគ្គីគ្នាដើម្បីប្រមូលថវិកាក៏ដូចជាអីវ៉ាន់សម្ភារៈផ្សេងផ្សេងយកទៅចែកជូនដល់ញាតិញោមប្រជាពលរដ្ឋដែលគាត់ភៀសសឹកបើដែលប្រមាណភូមិហ្នឹងគឺមានក15គីឡូអឺទឹកក្រូចហ្នឹងមួយថង់តូចបើស្មើនឹង10កំប៉ុងហើយថវិកាចំនួន30000រៀលផងដែរចំនួននេះមិនជាច្រើនទេតិចតួចប៉ុន្តែតាមលទ្ធភាពអ្វីដែលអាចធ្វើទៅបានគម្រោងអង្គហ្នឹងគឺមានចំនួនដល់170គ្រួសារប៉ុន្តែប្រជាពលរដ្ឋភៀសសឹកហ្នឹងក៏ទៅផ្ទះអស់ច្រើនដែរហើយបាទអញ្ចឹងនៅសល់122គ្រួសារក៏ចុះជួយក៏ដូចជាសួរសុខទុក្ខញាតិញោមប្រជាពលរដ្ឋនៅខាងឃុំសំរោងស្រុកអូជ្រៅអញ្ចឹងនេះគឺជាសកម្មភាពទាំងស្រុងរបស់ញាតិញោមរីករាយអនុមោទនាជ្រះថ្លានៅក្នុងការចែកទានចំនួន22គ្រួសារផងដែរបងអញ្ចឹងញាតិញោមឃើញហើយក៏រីករាយអនុមោទនាត្រេកអរទាំងអស់គ្នានៅក្នុងសកម្មភាពចាការចែកទានដល់ប្រជាពលរដ្ឋទាំង22គ្រួសារបងសូមអនុមោទនា។